គេបិទប្រទេសយើងមិនឲ្យរកលុយលើអនឡាញយើងធ្វើខ្លួនឯងអញ្ចឹង platform យើងអនុញ្ញាតឲ្យអ្នកលេងទាំងអស់ចូលមកលេងផុសរូប comment like share អីគឺគាត់អាចរកចំណូលបានមិនសរសើរមិនបាន ALF វេទិកា Digital Platform ថ្មីពីកូនខ្មែរម្នាក់នេះបើកឱកាសឲ្យយុវជនសម័យ Gen Z រកចំណូលបានយ៉ាងសាមញ្ញដោយមិនមានលក្ខណៈស្មុគស្មាញដោយក្រុមហ៊ុនបរទេសកំពុងធ្វើការចាប់អារម្មណ៍ប្រើឧទាហរណ៍ផុសមួយរូបបាន10 point បាទ like គេបាន5 point comment គេបាន5 point គេ comment យើងបាន5 point លុយរហូតបាទ point ទាំងអស់ហ្នឹងយើង total ទៅវាទៅជាលុយដែលអាចដូរបាននៅក្នុង wallet បាទនៅក្នុងកាបូបលុយនៅក្នុង platform ហ្នឹងហ្មងហើយយើងអាចយកលុយហ្នឹងទៅទិញទំនិញនៅក្នុង platform ហ្នឹងឧទាហរណ៍បងចង់ទិញថ្នាំដុសធ្មេញសាប៊ូដុសខ្លួនសាប៊ូកក់សក់គ្រឿងទេសរបស់ប្រើប្រាស់ដែលបងចំណាយរាល់ថ្ងៃទាំងអស់គឺមានក្នុង platform យើងទាំងអស់បាទអញ្ចឹងរាល់ការទិញនៅក្នុងហ្នឹងគឺបងបានលុយត្រឡប់ទៅវិញ 5% ទៀតឧទាហរណ៍បងទិញសាប៊ូ$10បងបាន5កាក់ត្រឡប់ទៅវិញចំណេញបាទហើយរាល់ការបង referral ទៅដល់អ្នកដទៃអ្នកប្រើប្រាស់អ្នកដទៃក៏អាចមានបងបានចំណូលពីការចំណាយរបស់គេផងដែរយកសម័យដែលមហាជនកំពុងសម្រុកកសាងប្រជាប្រិយភាពលើបណ្ដាញសង្គមបរទេសដើម្បីស្វែងរកចំណូលស្រាប់តែលេចមកអតីតតារាចម្រៀងល្បីឈ្មោះមួយរូបបានងាកបង្កើតវិស័យបច្ចេកវិទ្យាវិញម្ដងលោកប៊ូរតនៈសម្បត្តិហៅណិតដែលជាអតីតសមាជិកក្រុមតារាចម្រៀងអារម្មណ៍ល្បីឈ្មោះនៅក្នុងកំឡុងឆ្នាំ 2010-2013 ដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតាមរយៈការបង្កើត platform ស្នាដៃកូនខ្មែរពិតៗមានឈ្មោះថា Amazing Life Solution ALS ដែលត្រូវបានអះអាងថាជាប្រព័ន្ធ Ecology Digital ថ្មីដែលជួយឲ្យខ្មែររកលុយបានងាយនិងមានប្រសិទ្ធភាពជាង platform យក្សលំដាប់ពិភពលោកខុសប្លែកពី Facebook, YouTube ឬ TikTok ដែលមានលក្ខណៈតឹងរ៉ឹងនិងស្មុគស្មាញនៅក្នុងការដកលុយឬក៏កំណត់កម្រិតអ្នកមើលលោកប៊ូរតនៈសម្បត្តិបានបញ្ជាក់ថា ALS ត្រូវបានរចនាឡើងដើម្បីផ្ដល់ផលប្រយោជន៍ទៅដល់អ្នកប្រើក្នុងស្រុកជាចម្បងដោយ platform នេះនឹងបើកឱកាសឲ្យមហាជនអាចរកចំណូលបានតាមរយៈសកម្មភាពកែច្នៃប្រឌិតនិងការចូលរួមនៅក្នុងសហគមន៍ដោយមិនចាំបាច់មានលក្ខណៈស្មុគស្មាញដោយក្រុមហ៊ុនបរទេសអញ្ចឹង platform យើងអនុញ្ញាតឲ្យអ្នកលេងទាំងអស់ចូលមកលេងផុសរូប comment like share អីគឺគាត់អាចរកចំណូលបានបម្រើផលប្រយោជន៍អ្វីខ្លះ platform មួយហ្នឹងplatform នេះគឺជាផ្ដោតសំខាន់ទៅលើការតំណតំណងបាទការលក់ដូរជារួមបើសិនជានៃភាពងាយយល់ដូច Facebook ចឹងយើងមានតម្រងដូច Facebook YouTube TikTok ចឹងតែយើង integrate ចូលគ្នាតែមួយនៅក្នុង platform មួយហ្នឹងអាចលេងបានដូច TikTok ក៏បានចង់មើលដូច YouTube ក៏បានចង់លេងដូច Facebook ក៏បាននៅក្នុងហ្នឹងយើងមាន e-commerce ទៀតបាទ e-commerce មានអាចចូលទៅទិញទំនិញនៅក្នុងហ្នឹងបានហើយអ្នកទិញទាំងអស់គឺគាត់អាចបានចំណូលត្រឡប់ទៅវិញ cashback 5%ហើយគាត់ទទួលបាន referral តាមការណែនាំមានចំណូលជាច្រើនទៀតនៅក្នុង platform របស់យើងដោយសារតែយើងទៅចាប់ផ្ដើមអញ្ចឹងបងប្អូនទាំងអស់អាចចូលទៅលេងបង្កើត account បានដោយទទួល referral link ពីអ្នកណាម្នាក់ទៅហើយគាត់ sign up account មក account ហ្នឹងគ្រាន់តែផុសរូបគឺគាត់អាចរកលុយបានតែម្ដងតាមរយៈការផុសរូបគឺមានពិន្ទុឧទាហរណ៍ផុសមួយរូបបាន10 point បាទ like គេបាន5 point comment គេបាន5 point គេ comment យើងបាន5 point លុយរហូតបាទ point ទាំងអស់ហ្នឹងយើង total ទៅវាទៅជាលុយដែលអាចដូរបាននៅក្នុង wallet បាទនៅក្នុងកាបូបលុយនៅក្នុង platform ហ្នឹងហ្មងហើយយើងអាចយកលុយហ្នឹងទៅទិញទំនិញនៅក្នុង platform ហ្នឹងឧទាហរណ៍បងចង់ទិញថ្នាំដុសធ្មេញសាប៊ូដុសខ្លួនសាប៊ូកក់សក់គ្រឿងទេសរបស់ប្រើប្រាស់ដែលបងចំណាយរាល់ថ្ងៃទាំងអស់គឺមានក្នុង platform យើងទាំងអស់អញ្ចឹងរាល់ការទិញនៅក្នុងហ្នឹងគឺបងបានលុយត្រឡប់ទៅវិញ 5% ទៀតឧទាហរណ៍បងទិញសាប៊ូ$10បងបាន5កាក់ត្រឡប់ទៅវិញចំណេញបាទហើយរាល់ការបង referral ទៅដល់អ្នកដទៃអ្នកប្រើប្រាស់អ្នកដទៃក៏អាចមានបងបានចំណូលពីការចំណាយរបស់គេផងដែរបាទយើងចង់ឲ្យតសំខាន់មិនចាំបាច់អ្នកបង្កើតការប្រកួតប្រជែងខ្លាំងយើងឃើញបច្ចុប្បន្នទីផ្សារប្រកួតប្រជែងខ្លាំងដូច្នេះអ្នកណាក៏លក់សាប៊ូអ្នកណាក៏លក់ដូចគ្នាដូច្នេះយើងផ្ដោតសំខាន់ថាអ្នកណាបកកែមានជំនាញយើងចង់លើកទឹកចិត្តឲ្យគាត់ជំរុញផលិតផលហ្នឹងឲ្យស្តង់ដារខ្លាំងហើយខ្ពស់ហ្មងអ្នកដែលអត់មានផលិតផលលក់គាត់ក៏អាចមានចំណូលដែរដូចអ្នកលក់ដែរគ្រាន់តែផ្ដល់ referral link ទៅឲ្យគ្នាតគ្នាគាត់ក៏អាចរកចំណូលបានដែរអញ្ចឹងខ្ញុំគិតថានេះវាជាយុទ្ធសាស្ត្ររបស់ខ្ញុំនិងជាការយល់ឃើញរបស់ខ្ញុំគិតថាវាជួយកាត់បន្ថយការប្រកួតប្រជែងបាទឧទាហរណ៍បងផលិតសាប៊ូខ្ញុំក៏ផលិតសាប៊ូគាត់ផលិតសាប៊ូឥឡូវ3នាក់យើងណាគេទិញណាគេមែនអត់តែឥឡូវបើសិនជាខ្ញុំផលិតតែម្នាក់ឯងបងទិញខ្ញុំក៏បងបានលុយបងទិញខ្ញុំក៏បងបានលុយដែរបងមានចំណូលពីការចំណាយរបស់បងវិញអញ្ចឹងវាធ្វើឲ្យយើងកាត់ការប្រកួតប្រជែងហើយធ្វើឲ្យគុណភាពខ្មែរយើងខ្លាំងខ្ញុំជឿជាក់ដោយសារមានកត្តាច្រើនទី1 platform របស់យើងកើតមកក្រោយតែយើងបានត្រៀមខ្លួនជាស្រេចគឺត្រូវតែមានបច្ចេកទេសល្អជាងបច្ចេកវិទ្យាដែលល្អជាងយើងមាន option ច្រើនដូចអាគារកម្ពស់100ជាន់អញ្ចឹងតែឥឡូវយើងបើកភ្លើងម្ដងមួយជាន់ដោយសារមនុស្សនៅមានបរិមាណនៅមានកម្រិតទឹកចាប់ផ្ដើមអញ្ចឹងពេលដែលបងប្អូនមកលេងច្រើនយើងបើកភ្លើងគ្រប់ជាន់បងប្អូននឹងវ៉ាវហ្មងថាអូ platform ខ្មែរយើងមានបច្ចេកវិទ្យាខ្លាំងបាទឥឡូវដូចខែក្រោយនេះខែ5នេះយើងមាន filter ដែលស្អាត
ហើយថតរូបចឹងយើងបើកម្ដងបន្តិច platform នោះមាន filter មានអីទេឥឡូវ មានយើងមានបច្ចេកវិទ្យា AI ជាច្រើនសម្រាប់ជួយបាទនិយាយត្រូវត្រង់ទៅគឺគ្រប់យ៉ាងអត់ទាន់បានដំណើរការដោយមានថាបើកប្រកាសបកគោឲ្យប្រើប្រាស់ជាសាធារណៈទេ ទៅប៉ុន្តែថ្ងៃនេះ រាល់ ទេ ថ្ងៃហ្នឹងគឺថ្ងៃហ្នឹងក៏មិនទាន់ប្រកាសឲ្យជាសាធារណៈដែរគឺជួបជុំសហស្ថាបនិកទេ បាទ បាទប៉ុន្តែគ្រាន់តែពីសហស្ថាបនិកមួយទៅមួយហ្នឹងគឺតបងប្អូនមិត្តភ័ក្តិហ្នឹងរាល់ថ្ងៃហ្នឹងរាប់ពាន់នាក់ហើយបាទអញ្ចឹងយើងជឿជាក់ថារាល់ការ add friend លើឧទាហរណ៍បងបង្កើត account ហ្នឹងប៉ុបបង add friend ម្នាក់បងបាន$1 អ្នកច្រើនដូចតារា TikTok ដូចអីចឹងណា បាទខ្ញុំចង់ផ្ដល់ឱកាសក្នុងការអញ្ជើញឲ្យបងប្អូនជាតារា TikTok YouTube ជារួមអ្នកបង្កើត content មាតិកាគាត់អាចតាក់ទងមកក្រុមហ៊ុនផ្ទាល់បានក្រុមហ៊ុនផ្ដល់ account ពិសេសជូនគាត់ករណីគាត់អាចជួយផ្សព្វផ្សាយ platform របស់យើងក៏ដូចជាការដែលគាត់អាចរកលុយលើ platform យើង បាទ អញ្ចឹងគឺគាត់មាន link ពិសេសមួយអញ្ចឹងគាត់អាចនិយាយអំពី platform ក៏ដាក់ link អញ្ចឹងរាល់ការចុច link គេតបភ្ជាប់ពីគាត់អញ្ចឹងគាត់បានម្នាក់$1 បាទ បាទ ចំពោះលុយដែលយើងបានមកពី platform ហ្នឹងតើពេលណាដែលយើងបានទទួលបានមួយខែឬក៏ពីរខែប្រហែលដែលខាងក្រុមហ៊ុនយើងផ្ដល់ លុយហ្នឹងគឺរាល់ពេលតបភ្ជាប់គឺវាលុតចូល wallet ភ្លាមៗ លុតចូលហ្មងណា យើងអាចដកចាយបានភ្លាម លុតចូលកង់យើងឬក៏មិន លុតចូលក្នុង wallet ក្នុង platform យើងមាន wallet មានថាមានកាបូបលុយ អូខេ បាទមានកាបូបលុយផ្ទាល់ បាទ អញ្ចឹងក្នុងកាបូបលុយនេះយើងអាច transfer ទៅកុងធនាគាររបស់យើងណាមួយក៏បានដែរដែលយើងទី1ក្នុងការចាប់ផ្ដើមនេះយើងមានទឹកប្រាក់សម្រាប់ក្នុងការត្រៀមធ្វើទីផ្សារ បាទ បាទអញ្ចឹងការ add friend ម្នាក់$1នេះយើងមានទឹកប្រាក់មួយចំនួនសម្រាប់ទុកឲ្យបងប្អូនជួយពង្រីកគ្នា បាទ គ្រប់គ្រងគ្នាទៅបាទហើយយើងមានចំណូលពីការលក់ដូរបាទលក់ដុំលក់រាយរបស់យើងនៅលើ platform មានច្រើនព្រោះតំណែងយើងមានរាប់ពាន់មុខ អូ បាទហើយយើងអាចឲ្យបងប្អូនទាំងអស់តែមានផលិតផលដាក់លក់លើ platform យើងអត់មានគិតសេវាគិតអីទេក៏ដាក់លក់បាន លោកប៊ូរតនសម្បត្តិបាននិយាយថា platform នេះវាមិនត្រឹមតែជាកន្លែងកម្សាន្តប៉ុណ្ណោះទេប៉ុន្តែវាជាវេទិកាសម្រាប់ការជជែកពិភាក្សានិងការលក់ផលិតផលខ្មែរដោយផ្ទាល់ដែលជួយជំរុញសេដ្ឋកិច្ចនៅក្នុងស្រុកភាពខ្លាំងរបស់ ALS ដែលធ្វើឲ្យម្ចាស់ក្រុមហ៊ុនជិត100នាក់សម្រាប់ចិត្តនៅក្នុងការបោះតុនវិនិយោគតាំងពីមិនទាន់បញ្ចេញជាផ្លូវការគឺដោយសារតែលោករតនសម្បត្តិបានចំណាយពេលសិក្សាស្វែងយល់រាប់ឆ្នាំនិងបានធ្វើការសហការជាមួយនឹងអ្នកជំនាញបច្ចេកវិទ្យាដែលជាកូនខ្មែររស់នៅសហរដ្ឋអាមេរិកនិងអឺរ៉ុបនេះគឺជាការធានានូវស្តង់ដារបច្ចេកទេសនិងសុវត្ថិភាពខ្ពស់បំផុតទៅដល់អ្នកប្រើប្រាស់ដោយការជឿជាក់មានទំនុកចិត្តពីវត្តមានអ្នកជំនាញខ្មែរមកពីបណ្ដាប្រទេសជឿនលឿននិងជាក្នុងបង្អែកដ៏រឹងមាំដែលធ្វើឲ្យ ALS មានលទ្ធភាពប្រកបប្រជែងជាមួយនឹង platform ល្បីៗបានលោករតនសម្បត្តិជឿជាក់យ៉ាងមុតមាំថា ALSនឹងក្លាយទៅជាចំណាប់អារម្មណ៍ថ្មីសម្រាប់យុវវ័យសម័យ Gen Z ដែលចូលចិត្តភាពច្នៃប្រឌិតនិងការចង់បានសេរីភាពហិរញ្ញវត្ថុតាមរយៈការត្រៀមប្រកាសចេញជាផ្លូវការនៅខែមិថុនាឆ្នាំ2026ខាងមុខនេះ ALS ត្រូវបានរំពឹងថានឹងក្លាយទៅជាមោទនភាពថ្មីមួយនៃបច្ចេកវិទ្យាស្នាដៃកូនខ្មែរសូមបញ្ជាក់ថាការបង្កើត platform Amazing Life Solution ALS គឺជាជំហានដ៏អស្ចារ្យមួយដែលបង្ហាញថាកូនខ្មែរមានសមត្ថភាពអាចបង្កើតប្រព័ន្ធបច្ចេកវិទ្យាប្រកបប្រជែងជាមួយនឹងបរទេសបានប្រសិនបើលោកប៊ូរតនសម្បត្តិអាចសម្រេចបាននៅផែនការដែលបានគ្រោងទុកនោះវានឹងក្លាយទៅជាការបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់អ្នកច្នៃប្រឌិតមាតិកានៅកម្ពុជាឲ្យមានប្រភពចំណូលដ៏រឹងមាំនិងមានសមត្ថភាពបំផុតនៅក្នុងស្រុកផ្ទាល់តែម្ដង